ពុទ្ធឲ្យជាពិសេសគឺឲ្យថ្នាំសម្រាប់ព្យាបាលសេចក្តីទុក្ខក្នុងជីវិតយើងមួម៉ៅសៅមងបាក់ចិត្តភ័យតក់ស្លុតហ្នឹងណាពុទ្ធលោកមានថ្នាំព្យាបាលបានដល់អវាទពាក្យព្រានបដៅតើនេះទាំងអស់គ្នាដែលថាមនុស្សយើងកើតទុក្ខទោមនស្សហ្នឹងដោយសារអីដោយសារចិត្តហ្នឹងវាជាប់ជំពាក់រសេមសាមច្រើនពេកជាប់នឹងរបស់ទ្រព្យផ្ទះសម្បែងជាប់នឹងប្តីប្រពន្ធកូនជាប់នឹងជីវិតរូបរាងកាយតោងណានោះអោបចឹងប៉ុន្តែយើងសាកសាកពិចារណាមើលយើងអោបជាប់ទេនៅជាមួយយើងរហូតទេរបស់ទាំងអស់ហ្នឹងញោមអត់ទេអាខាងក្រៅជាទ្រព្យរបស់ក៏ចាប់ឲ្យជាប់មិនបានកូនប្រពន្ធប្តីយើងនេះក៏អោបជាប់ដែរមែនទេញាតិញោមណាហើយរាប់ឲ្យចិត្តមកទៀតរាងកាយយើងនេះដែលថាយើងស្រឡាញ់ថាជារបស់យើងហ្នឹងចុងក្រោយមិនអីញោមចុងក្រោយគេយកទៅដុតចោលបាត់ឬក៏កប់ចោលអញ្ចឹងពុទ្ធលោកបណ្ដៅណែនាំថាទាំងអស់ហ្នឹងណាចាប់អត់ជាប់ទេអញ្ចឹងរៀនកំណត់ដឹងថាថ្ងៃណាមួយវានឹងប្រែប្រួលហើយត្រូវរៀនទទួលស្គាល់ចឹងហ្មងពីព្រោះបើមិនទទួលស្គាល់ក៏ត្រូវតែអីញោមក៏ត្រូវតែបែកដែរក៏ត្រូវតែព្រាត់អញ្ចឹងពេលណាបានជួបគ្នាអញ្ចឹងប្រឹងធ្វើល្អមួយគ្នាទៅកុំចងគំនុំគុំគួនស្អប់វាបានតកម្មពៀវរាទេអញ្ចឹងណាញោមណាហើយដល់ពេលណាត្រូវព្រាត់អាហ្នឹងដូចជាគៀងអស់អីញោមជាគៀងអស់អីជាគៀងអស់ព្រេងដោយព្រះអាទិត្យដល់ពេលល្ងាចត្រូវលិចចឹងចឹងវាត្រូវតែព្រាត់ចឹងហ្មងវាខាត់វាមិនបានណាតោះនេះញាតិញោមមកខាត់វាអត់បានណាចឹងយើងរទីពឹងខាងក្នុងឲ្យបានមាំទាំឥឡូវខ្ញុំយកពុទ្ធពធប្រសង្ឃយកទានយកសិលយកបញ្ញាស្មារតីការត្រេះរិះពិចារណាការរងាប់សេចក្តីទុកផ្លូវចិត្តហ្នឹងឯងពធញាតិញោមតើនេះញាតិញោមណាហើយពុទ្ធឲ្យការពិចារណាហ្នឹងមិនមែនព្រះអង្គឲ្យទេព្រះអង្គប្រាប់ពីរបៀបពិចារណាហ្នឹងឲ្យយើងចេះគិតដើម្បីរំដោះខ្លួនអំពីសេចក្តីទុកហ្នឹងបើយើងមិនចេះគិតខឹងអានេះវានិយាយដើមអញអានេះវាឌឺអញអានេះវាចំណែនអញអានេះវាស្អប់អញអានេះវាស្អីអញគិតខុសខុសខុសដល់ពេលគិតខុសអ្នកណាអ្នកកើតទុកញាតិញោមយើងអ្នកកើតទុកណាអញ្ចឹងព្រះអង្គជួយប្រាប់ផ្លូវគិតត្រូវវិញថាគេស្អប់គេមិនចូលចិត្តអើខ្ញុំមិនអាចទៅផ្គាប់ចិត្តអ្នកបានទេតោះនេះញោមណាស្អប់មិនស្អប់នៅលើញោមចោះប៉ុន្តែខ្ញុំប្រឹងធ្វើខ្លួនឲ្យល្អឲ្យអស់ពីចិត្តទៅខ្ញុំកើតមកមួយជាតិនេះអស់ចិត្តហើយខ្ញុំធ្វើល្អមកច្រើនណាអញ្ចឹងណាវាអញ្ចឹងបើឧទាហរណ៍ថាស្លាប់ទៅវិញក៏គង់នឹងស្លាប់ដែរប៉ុន្តែខ្ញុំបានធ្វើល្អច្រើនតោះនេះញាតិញោមណាអញ្ចឹងបានរវាងអ្នកដែលធ្វើល្អនិងអ្នកដែលមិនបានធ្វើល្អធ្វើអាក្រក់នៅពេលដែលចុងក្រោយពេលស្លាប់មួយអស់ចិត្តខ្ញុំថាខ្ញុំរស់មួយជីវិតខ្ញុំចិញ្ចឹមម៉ែចិញ្ចឹមឪមើលថែគ្រួសារបងប្អូនធ្វើទាសាសខ្ញុំអស់ចិត្តហើយប៉ុណ្ណឹងហើយអ្នកដែលអត់បានធ្វើបុណ្យសោះអូយអញអត់មានអីជួយទីពឹងអញទេកុំអញអត់ចង់ងាប់ទេឃើញទេញាតិញោមឃើញទេដល់មួយណាភ័យមួយណាមិនភ័យញាតិញោមអ្នកធ្វើបុណ្យភ័យឬក៏អ្នកមិនបានធ្វើបុណ្យភ័យអ្នកមិនបានធ្វើបុណ្យប្រកាសជាភ័យពីព្រោះអត់មានទីពឹងអញ្ចឹងតើណាទាំងអស់គ្នាណាអញ្ចឹងបានយើងដឹងគុណព្រះហ្នឹងដឹងថាអូបានព្រះអង្គជួយនាំជួយប្រាប់ផ្លូវឲ្យខ្ញុំនេះដើរក្នុងផ្លូវត្រូវហើយបានធូរស្បើយពីសេចក្តីទុក្ខអញ្ចឹងណាញោមណាអនុមោទនា